សួស្តីបងប្អូនប្រិយមិត្តទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានបង្ហាញពីទស្សនវិជ្ជាសត្វជ្រឹងដែលរស់នៅក្បែរមាត់ស្ទឹងសង្កែដោយអ្វីដែលបត់លោកតាសំទីសមុទ្របានជ្រៀងបងដើរមាត់ស្ទឹងឬជ្រឹងពួនយំសូមទស្សនាដោយសប្បាយរីករាយនិងសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលបានជួយគាំទ្រសូមជួយ Subscribe Channel YouTube របស់ភរិយាកវីគុំឈឿនបាទសូមអរគុណ។